បន្ទាប់ពីសម្ដេចតេជោហ៊ុនសែនបានប្រកាសឲ្យប្រជាពលរដ្ឋបន្តបរិភោគសាច់ជ្រូកឡើងវិញនាព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2019នេះមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់សហការជាមួយនឹងក្រុមហ៊ុន CP បានរៀបចំពិធីពិសាសាច់ជ្រូកសវត្ថភាពខេត្តពោធិ៍សាត់ក្រោមអធិបតីភាពលោកចេងឡៃអភិបាលរងខេត្តតំណាងឯកឧត្តមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពជំនាញខេត្តសហការីក្រុមហ៊ុន CP និងប្រជាពលរដ្ឋយ៉ាងច្រើនកកកនៅទល់មុខផ្សារថ្មីពោធិ៍សាត់លោកឡាយវិសិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានថ្លែងថាដោយសារឥទ្ធិពលជំងឺប៉េះបានធ្វើឲ្យបងប្អូនប្រជាពលរដ្ឋជាច្រើនលែងហ៊ានទិញសាច់ជ្រូកយកមកទទួលទានដោយកត្តានេះបានធ្វើឲ្យប៉ះពាល់ជាខ្លាំងដល់សេដ្ឋកិច្ចរបស់បងប្អូនប្រជាពលរដ្ឋដែលប្រកបរបរចិញ្ចឹមជ្រូកនិងលក់សាច់ជ្រូកនៅតាមទីផ្សារដោយសារកត្តាទាំងនេះហើយទើបមន្ទីរកសិកម្មសហការជាមួយនឹងក្រុមហ៊ុន CP រៀបចំពិធីពិសាសាច់ជ្រូកសវត្ថភាពនេះឡើងគោលបំណងដើម្បីលើកទឹកចិត្តដល់បងប្អូនអ្នកចិញ្ចឹមជ្រូកអ្នកលក់សាច់ជ្រូកនិងបងប្អូនប្រជាជនយើងត្រឡប់មកទទួលទានសាច់ជ្រូកឡើងវិញលោកបានបន្តទៀតថាជំងឺពេះនេះគឺជាជំងឺមួយដែលមិនអាចឆ្លងពីសត្វទៅមនុស្សបានទេក៏ប៉ុន្តែវាឆ្លងពីសត្វទៅសត្វតាមរយៈចំណីអាហារជាពិសេសតាមឧបករណ៍ផ្សេងផ្សេងការចេញពីតំបន់ដែលផ្ទុះជំងឺមកកាន់តំបន់មួយទៀតដែលមិនផ្ទុះជំងឺប៉ុន្តែសម្រាប់ខេត្តពោធិ៍សាត់យើងដោយសារការណែនាំពីអាយ៉ដាំអភិបាលខេត្តហាមដាច់ខាតមួយរយៈមុននេះមិនឲ្យនាំជ្រូកចេញពីតំបន់ផ្ទុះជំងឺមកកាន់ខេត្តពោធិ៍សាត់ទេលោកចេងឡៃអភិបាលរងខេត្តនិងលោកអ៊ីវ៉ាន់ថាប្រធានសាខាក្រុមហ៊ុន CP បានផ្ដល់ប័ណ្ណសម្ភារយ៉ាងដូចនេះថាបាទថ្ងៃនេះមានកិត្តិយសណាស់ហើយដែលរៀបចំដោយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់ជាមួយនឹងក្រុមហ៊ុន CP បានចុះមកផ្សព្វផ្សាយនៅទីសាធារណៈជាពិសេសនៅមុខផ្សារនេះដើម្បីអំពាវនាវឲ្យប្រជាពលរដ្ឋទោះបីតែខេត្តពោធិ៍សាត់យើងមិនមានកើតជំងឺពេស្ទក៏ដោយក៏មន្ទីរកសិកម្មផ្សព្វផ្សាយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋកុំខ្លាចរអាពីបញ្ហាជំងឺពេស្ទដែលកើតកន្លងមកនៅខេត្តដទៃហើយថ្ងៃនេះក៏សូមឲ្យអំពាវនាវបងប្អូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងអស់ដែលធ្លាប់ហូបសាច់ជ្រូកធម្មតាគឺហូបឡើងវិញហើយអ្នកចិញ្ចឹមជ្រូកក៏ចិញ្ចឹមឡើងវិញធម្មតាដោយមានការត្រួតពិនិត្យពីមន្ទីរកសិកម្មជាប្រចាំនេះគឺសូមអំពាវនាវសារជាថ្មីចំពោះបងប្អូនប្រជាពលរដ្ឋបាទថ្ងៃនេះឃើញស្រាប់ហើយបងប្អូននៅជុំគ្នាមកហូបសាច់ជ្រូកនៅទីនេះបង្ហាញឲ្យឃើញពីសុវត្ថិភាពនៃការចំណីអាហារនៃសាច់ជំងឺពេះជ្រូកខាងជំនាញបានបញ្ជាក់ឲ្យថាជំងឺនេះមិនអាចឆ្លងមកមនុស្សបានទេគឺបានតែសត្វជ្រូកនិងសត្វជ្រូកគ្នាវានឹងគឺជាករណីមួយដែលជាលក្ខណៈពិសេសក៏ប៉ុន្តែមន្ទីរកសិកម្មបានអំពាវនាវឲ្យប្រជាពលរដ្ឋមុននឹងហូបសាច់ជ្រូកត្រូវចម្អិនឲ្យបានឆ្អិនគ្រប់គ្រាន់បាទដើម្បីការពារជំងឺគ្រប់ប្រភេទនេះជាករណីមួយដែលរៀបចំដោយអរគុណណាស់ចំពោះការយកចិត្តទុកដាក់របស់មន្ទីរកសិកម្មដែលជាមន្ទីរជំនាញដែលធ្វើការជាមួយនឹងប្រជាពលរដ្ឋផ្ទាល់ហើយក៏សូមថ្លែងអរគុណចំពោះក្រុមហ៊ុន CP ដែលតែងតែសហការជាមួយនឹងកសិកម្មក្រសួងកសិកម្មមន្ទីរកសិកម្មនិងអាជ្ញាធរខេត្តគ្រប់លំដាប់ថ្នាក់នៅក្នុងខេត្តរបស់យើងហើយសូមឲ្យការសហការនេះបន្តអនុវត្តបាទគ្រប់កលតិស័កព្រោះយើងបម្រើសេវាជូនប្រជាពលរដ្ឋបាទអរគុណសម្រាប់អ្នកសារព័ត៌មាននៅខេត្តនេះហើយក្រុមហ៊ុន CP ខេត្តពោធិ៍សាត់ក៏ដូចជាក្រុមហ៊ុន CP ទូទាំងប្រទេសកម្ពុជាដែលបានរៀបចំឡើងនៅក្នុងខេត្តពោធិ៍សាត់អធិបតីភាពរងអភិបាលខេត្តចេញឡាយលោកប្រធានមន្ទីរកសិកម្មនិងនេសាទខេត្តពោធិ៍សាត់លោកឡាយពិសិដ្ឋ
ដែលបានជួយគ្នាផ្ដល់យុទ្ធសាស្ត្រដើម្បីឲ្យប្រជាពលរដ្ឋនៅក្នុងទីរំខែតយើងនាំគ្នាបរិភោគសាច់ជ្រូកឡើងវិញដែលជាសវត្ថសាច់ជ្រូកដែលមានគុណភាពល្អមានសុវត្ថិភាពនិងបន្តឲ្យលើកទឹកចិត្តដល់ប្រជាពលរដ្ឋដែលជាចិញ្ចឹមសត្វមានកម្លាំងចិត្តចិញ្ចឹមឡើងវិញក៏ដូចជាបងប្អូនអាជីវកម្មលក់ដូរនៅតាមទីផ្សារបង្កើតមុខរបរគាត់បន្តនឹងរកប្រាក់ចំណូលជួយគ្រួសារផងដែរបាទសូមសាច់ជ្រូក CP នៅក្នុងប្រជាកម្ពុជាទូទាំងប្រទេសគឺជាការចិញ្ចឹមជ្រូកដែលសុវត្ថិភាពបាទសុវត្ថិភាពផ្ដល់ដល់ប្រជាពលរដ្ឋអាចពិសារបានគ្រប់វ័យបាទសុវត្ថិភាពផងដែរព្រមទាំងមានគុណភាពល្អជាក្រុមមួយដែលឈានមកគេទៅលើវិស័យកាត់ចិញ្ចឹមសត្វនៅក្នុងប្រជាជាតិកម្ពុជាដែលមានការសហការចូលរួមក្រសួងកសិកម្មនិងមន្ទីរគ្រប់ខេត្តរួមទាំងគណៈអភិបាលនៃគណៈអភិបាលគ្រប់ខេត្តផងដែរបាទគោលបំណងធ្វើនឹងរៀបចំឡើងដើម្បីឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់បានរួមគ្នាពិសាសាច់ជ្រូកឡើងវិញដោយក៏មានការភ័យខ្លាចរួមទាំងគណៈអភិបាលខេត្តរងលោកប្រធានមន្ទីរកសិកម្មលោកបានមានប្រសាសន៍ឲ្យថាការបរិភោគសាច់ជ្រូកពុំមានផលប៉ះពាល់ទៅដល់មនុស្សនោះទេវាគ្រាន់តែឆ្លងពីសត្វជ្រូកទៅសត្វជ្រូកដូចគ្នាតែប៉ុណ្ណោះបាទបាទអរគុណបាទ